ឥឡូវនេះយើងទៅចាប់អារម្មណ៍នៅព័ត៌មានមួយទៀតតាក់ទងទៅនឹងអ្នកនាងម៉ៅស៊ីណាតដែលគាត់គឺជាតារាចម្រៀងដ៏ល្បីហើយក៏ជាតារាចម្រៀងដែលបញ្ចូលនៅកាយវិការមួយចំនួនចូលទៅក្នុងសាច់រឿងនេះគឺឲ្យស្រឡាញ់មែនទែនហើយគឺគាត់បានបដិសេធទៅលើពាក្យចចាមអារម្មណ៍មួយចំនួនថាអ្នកនាងគឺនឹងបញ្ចប់នៅការងារសិល្បៈហើយក៏ទៅស្រវាយយកមុខចំនួនវិញគឺអ្នកនាងគឺបដិសេធទាំងស្រុងដោយអ្នកនាងគឺបាននិយាយថាអ្នកនាងរវល់នឹងការងារផ្ទាល់ខ្លួនក៏ដូចជាការងារនៅក្នុងសង្គមមួយចំនួនជាហោហែផងដែរតែអ្នកនាងនឹងគឺមិនសូវបានចេញជាបទចម្រៀងមួយចំនួនទៅឲ្យទស្សនិកជននឹងបានស្គាល់ហើយអ្វីដែលសំខាន់នោះគឺកញ្ញាចំសំតោះគឺអ្នកនាងគាត់ឆាប់ឆាប់នេះគឺអ្នកនាងនឹងចេញនៅបទចម្រៀងថ្មីជាច្រើនរូបផងដែរជាច្រើនបទជាបន្តដរាបណាទស្សនិកជននៅតែគ្រប់គ្រងអ្នកនាងហើយអ្នកនាងក៏បានប្រាប់ទៅ BTV ថាទោះជាយ៉ាងណាគឺអ្នកនាងនៅតែបន្តនៅក្នុងការចេញជាបទចម្រៀងនិងបន្តនៅក្នុងការច្រៀងនៅចម្រៀងជាច្រើនផងដែរហើយចង់ដឹងថាតើអ្នកនាងមានចំណាប់អារម្មណ៍យ៉ាងណាសូមអញ្ជើញទៅតាមដានទស្សនានៅកិច្ចសម្ភាសន៍របស់អ្នកនាងតតែម្ដងថាបងស្រីហាក់ដូចបីដូចជាមិនសូវទទួលការងារតតជាមួយនឹងទូទួលច្រើនមូលហេតុតែបងអត់មានមូលហេតុអីផងតែហៅទៅតែអត់ហៅមិនដឹងទៅតាមណាធៀបពិតបងអត់បានបោះបងចោលទេគាត់ថាការងាររបស់បងបើនិយាយពីមើលទៅលើ Facebook ប្រហែលជាឃើញច្រើនតែបើនិយាយទៅតាមមើលតាមនៅកញ្ចក់អេក្រង់ទូទាត់អត់សូវមានទេនិយាយរួមទៅបងអត់មានល្បលអីប្រមាណទេបើសិនជាមានខាងស្ថានីយ៍ទទួលអញ្ជើញយើងនឹងឆ្លៀតពេលទៅរួមចូលរួមដូចគ្នាចា៎នាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រៅចំពោះទស្សនិកជនចង់ជម្រាបទស្សនិកជនថានាងខ្ញុំនៅតែមានវត្តមានបន្តការសម្ដែងក៏ដូចជាច្រៀងជូនទស្សនិកជនជាធម្មតាបើសិនជាមានឱកាសបានឡើងចា៎